សូមចេកបេតុង Subscribe និងចេករុកកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃចាសសូមគោរពនិងជំរាបសួរប្រិយមិត្តទស្សនិកជនស្វាគមន៍មកកាន់ Channel VC សុធានៅក្នុងថ្ងៃនេះមកតាមដានព័ត៌មានថ្មីមួយដែលតកតងទៅនឹងក្រនតែមានអ្នកអកតេមួយចំនួនទុយរិគុណរឿងកាមេរ៉ាស្រីមុនសានឆេងម៉េងពេលនេះត្រូវបានលោកតាន់កំសួរតបវិញចំនួនឡើងចុកឈាមតែម្ដង កាលពីម្សិលមិញនេះតារាចម្រៀងដ៏ល្បីឈ្មោះប្រចាំផលិតកម្មរស្មីហង្សាលោកខាំរស្មីមុនបានធ្វើការជួបជុំគ្រូសាស្ត្របងប្អូនជាច្រើនតាមបីធ្វើការរៀបចំសែនពិធីឆេងមែងយ៉ាងអធិកអធមគូឲ្យកត់សម្គាល់តាមបីធ្វើការឧទ្ទិសកុសលជូនដល់បងប្អូននិងគ្រូសាស្ត្ររបស់លោកដែលបានចែកឋានទៅក៏ប៉ុន្តែអ្វីដែលគូឲ្យចាប់អារម្មណ៍នោះ គឺមានចົນអកតេមួយចំនួនតូចបានធ្វើការរិះគន់ទៅកាន់តារារូបនេះចាំចាំដែលតាំងខ្លួនជាកូនចៅចិនរីអែអ្នកខ្លះទៀតបាននាំគ្នានិយាយថាកាលពុំតនល្បីដូចມັນឃើញសែនទេពេលដល់ល្បីឃើញសែនចិនទន្ទឹមនិងពាកសម្ដីទាំងនេះបានធ្វើឲ្យមហាជននិងលោកតានកំសួរបានធ្វើការឆ្លើយតប និយាយតើវិញចំនួនតារាចម្រៀងខេមរៈសេរីមុនក្រ ாய் បានលឺពាកសំដីរិះគន់អស់ទាំងនេះនឹងបានឆ្លើយតបទៅវិញថាឆ្ងល់ណាស់លោកពូកែតឹះគាត់មួយចំនួនខ្មៅទេតែមកអីណាសែនចិនឈ្មោះខ្មៅសោះតែមកអីណាសែនចិនកាលมันតាន់ល្បីมันឃើញសែនទេតែដល់ល្បីឃើញសែនចិនអីណា លោកតាន់កំសួរឆ្លើយតបទៅវិញភ្លាមភ្លាមចំនួនលោកខែមរស្មីមុនចិនអត់មានសម្បល់ខ្មៅមែនទេចិនមិនត្រូវអនុញ្ញាតឲ្យប្រើឈ្មោះខ្មៅមែនទេចុះបើគ្នាពុំតាន់ល្បីផងធ្វើម៉េចអស់លោកឯងចាប់អារម្មណ៍គ្នាសែនឬមិនសែននោះសូមបញ្ជាក់មិនមែនដោយសារខ្ញុំជាប់ខ្សែស្រឡាយចិនតើបបាននិយាយ កັນជើងបងខាំរៈស្រីមុនបែបនេះនោះទេតែដោយសារតែខ្ញុំយល់ឃើញថាអ្នកដែលបំផុសឲ្យមានគុណិតនឹងអញ្ចឹងចង់បំផ្លាញបងខាំរៈស្រីមុននិងបំផុសឲ្យមានការប្រក annt ពូចស័កចេតនាធ្វើឲ្យសង្គមមួយនេះមានភាពចលាចលតែម្ដងចាប្រិមត្តទស្សនកិច្ចជនបន្តពីឃើញលោករុកលោកខាំរៈស្រីមុនចា គាត់ធ្វើការសែនឆេងមេងនៅចាប្រហែលថ្ងៃមុននេះដោយមហាជនមួយចំនួនតូចគាត់ធ្វើការរិះគន់ផងដែរថាការមិនតនល្បីມັນឃើញសែនទេដល់ពេលល្បីចាបានសែនចាដោយលោកតាន់កំសូបានលើកឡើងអញ្ចឹងចុះបើມັນកាលតនល្បីនឹងគ្មានអ្នកណាចុះព័ត៌មានពីគាត់គាត់សែនមិនសែនមានអ្នកណាដឹងទេអញ្ចឹងដល់ពេលគាត់ល្បីសារព័ត៌មានចាគឺតែងតែចាប់អារម្មណ៍គាត់ហៃ អ៊ីចឹងត្រូវបានមហាជនមួយចំនួនដឹងសកម្មភាពរបស់គាត់ទាំងអស់តែម្ដងដែលធ្វើឲ្យមហាជនមួយចំនួនតូចគាត់ធ្វើការរិះគន់ដែលធ្វើឲ្យលោកតាន់កំសួរត្រង់មិនបានចាចਿੰងសារតបចំនួនលោកខេមរៈស្រីមុនផងដែរចាសម្រាប់វគ្គនេះក៏សូមបញ្ជាក់ព្រៃមិត្តទស្សនិកជនកុំភ្លេចចុចជ័យ Subscribe និងចែករੂកកណ្ដឹងផងណាសូមអរគុណនិងសូមគោរពលា